យណាសំបាយចិត្តជាកាលពីមុនញញឹមគ្រប់ពេលស្ដាប់បទចម្រៀងតែពេលនឹងបាយហូទឹកណែនៅតែដូចកូនក្មេងលេងច្រើនអត់បានការមានសង្សារចូលចិត្តឆ្លួប្រកាអូនមិនខំនោះទេដែលសម្រេចចិត្តសំបាយគ្មានថែផលជ្រឹកមនុស្សដូចបងមនុស្សប្រពេលយំអាក្រំមើលខ្លាំងណាបងនៅចាំច្បាររឿងនេះអូនប្រាប់បងម្ដងទៀតបានទេមនុស្សប្រពេលយំអាក្រំមើលខ្លាំងណាតែក្នុងពេលនេះមកយំលែងខ្មាំងទេមនុស្សបាត់បង់ស្នេហាឯកាគ្រប់ពេលបាត់មៀងមេដូចបាត់គ្រប់យ៉ាបងស្នេហា
ឯកាក្រំពេលបាត់មៀងមេដូចបាត់គ្រប់យ៉ាបាត់មៀងមេដូចបាត់គ្រប់យ៉ាអរគុណអរគុណបងអរគុណដល់បងអូនប្រុសដែលគាត់ជួចចិត្តនៅបទចម្រៀងរបស់ខ្ញុំហើយបកស្រាយបានព្រោះទៀតកំពូកំពោប្រហាក់ប្រហែលគ្នានៅពេលដែលចេញមកមិញហ្នឹងក៏នឹកស្មានថាលោកនីរតនាកំពូប្រហែលខ្ញុំដែរស្រាយស្រាយបងប្អូន